Не трябва. Това му хоп. Ане са пчу с рай не. Бър пан мейк. Мейк мейк нет чъг. Мейк вия аслах ван. Мейк стум стум. Ban chong sat ta phchu an ma kalong phchu dai be cham me kert bat khat pel os proman thngai 3 4 thngai bat ចាំណាភ្លៀងដើមឆ្នាំខ្លាំងចឹងយ៉ាប់ហើយខ្ញុំអត់ទាន់ព្រោះទៅអីចឹងទឹកនឹងពេញស្រែបាត់ដូចស្ទូងហ្នឹងនិយាយទៅខ្ជួនលិកយន់ភ្លឹបភ្លឹបហើយជូលិកយន់ខ្ញុំប្រហូរទឹកចេញផងបាទអត់មានទឹកនេះតែខ្ញុំហូរចេញហូរចេញអស់ទឹកច្រើនប្រហូរចេញឲ្យបានខាស់ខាស់ទៅបានគូស៊ីស្មៅផងគាត់ភ្លីជុកជុំពេកភ្លីរលឹមប្រហែលថ្ងៃដូចแค่ประชุมให้มันខ្ញុំមកមិនសាច់ដោះបាទគាត់អើយសិតជើងជុកជុំទីសិតលេខដោះហ
ភ្លៀងផងលើມັນទឹកឡើងបានទឹកអូនឡើងបាទទឹកអូនខ្ញុំមិនលឹមលឹមទេកូនខ្ញុំក្រៅខ្លួនបាទភ្លៀងភ្លៀងក្រៅខ្លួនខ្លាំងត្រូវស្ដាប់មកគេតើផ្ដាល់ទៅត្រូវផ្ដាល់ច្រើនទៅដែរចុះចាប់ប្រប៉ាយមុំជិះក្រៅអ
ូហូហូហូដល់ពីបាត nè bạn, này cứ lược ỏi, anh ấy lược trong còi vậy bạn, mồm, bắt bay cái lô từng cái đàm này, à con bạn.